Assalamu alaikum warahmatullahi wabarakatuh Muslimin និង Muslimat ទាំង អស់ ជា ទី គោរព រាប់ អាន ជា ការ ពិត ណាស់ Shaitan វា គឺ ជា សត្រូវ របស់ បណ្ដា អ្នក ដែល មាន ជំនឿ ទៅ ចំពោះ Allah Subhanahu wa ta'ala ទាំង ឡាយ ហេតុ ដូច នេះ ហើយ Shaitan វា នឹង ព្យាយាម យាយី យាយី រំខាន ដល់ បណ្ដា អ្នក ដែល មាន ជំនឿ ទៅ ចំពោះ Allah Subhanahu wa ta'ala ជាពិសេសគឺខណៈដែលពួកគេកំពុងប្រតិបត្តិគោរពសក្ការៈទៅចំពោះអល់ឡោះស៊ុបហានាហូវតាអាឡាហេតុដូច្នេះហើយនៅពេលដែលអ្នកទាំងអស់គ្នាកំពុងតែសាឡាតតើអ្នកទាំងអស់គ្នាធ្លាប់មានអារម្មណ៍ថាភ្លេចភ្លាំងក្នុងការសូត្រមិនដឹងថាសូត្រដល់ណាមិនដឹងថាសូត្រសរោះអ្វីឬក៏មិនដឹងថាសាឡាតបានប្រមាណរកាត់ហើយឬក៏មានអារម្មណ៍គិតរឿងផ្សេងក្រៅពីការសាឡាតតើអ្នកទាំងអស់គ្នាធ្លាប់មានអារម្មណ៍ដូចនេះដែរឬទេប្រសិនជាអ្នកទាំងអស់គ្នាធ្លាប់តើអ្នកទាំងអស់គ្នាមានដំណោះស្រាយយ៉ាងដូចម្ដេចតោះនាំគ្នាស្ដាប់នៅដំណោះស្រាយរបស់នបីមហម្មាត់សល្លឡោះអាឡៃហ៊ីវ៉ាសល្លាំនៅថ្ងៃមួយមានសហាបាម្នាក់ឈ្មោះអូស្មានប៊ីនអាប៊ុលអាសរ៉ាឌីយ៉ាឡោះអានហូគាត់បានមករកនបីមហម្មាត់សល្លឡោះអាឡៃហ៊ីវ៉ាសល្លាំហើយគាត់បាននិយាយថាយ៉ារ៉ាស៊ូលឡោះអ៊ីនស្សៃតានកាត់ហាឡាបៃនីវ៉ាបៃនស៊ូឡាទីវ៉ាកិរ៉ាអទីយ៉ាលបាសូហាអាឡៃយ៉ាមានន័យថារ៉ាស៊ូលឡោះពិតប្រាកដណាស់ Shaitan គឺមកព្យាយាមរារាំងរវាងខ្ញុំនិងសាឡាតរបស់ខ្ញុំនិងការសោតរបស់ខ្ញុំនៅក្នុងសាឡាតវាធ្វើឲ្យខ្ញុំសង្ស័យភ្លេចភ្លាំងនៅក្នុងការសាឡាតរបស់ខ្ញុំឬក៏ការសោតរបស់ខ្ញុំដូច្នេះហើយនប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសល្លាមគាត់ក៏បានមានប្រសាសន៍ថា ذاك الشيطان يقال له خنزب ក៏ថា Shaitan នោះគឺគេឲ្យឈ្មោះថា خنزب ឬក៏ خنزب فإذا أحسسته فتعوذ بالله منه ដូច្នេះហើយប្រសិនបើឯងមានអារម្មណ៍ដូច្នោះមានអារម្មណ៍ថាភ្លេចភ្លាំងគិតអ្វីផ្សេងក្រៅពីសន្តានដូច្នេះចូលឯងសុំពីអល់ឡោះស៊ុបហានាតាឡាឲ្យបញ្ជាពីវាមានន័យថាបញ្ជាពីឆៃតានហើយនប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសល្លាំក៏បានប្រាប់អូស្មានប៊ីនអាប៊ូលអាសទៀតថា What's fill ala yasarika thalathan នៅពេលដែលអ្នកសោតអូឌូប៊ីឡាហ៊ីមីនឆៃតានយរជីមហើយអ្នកស្ដោះនៅខាងឆ្វេងដៃរបស់អ្នកនឹងគឺ3ដងស្ដោះ3ដងដូច្នេះហើយអូស្មានប៊ីនអាប៊ូលអាសរ៉ាឌីយ៉ាឡោះអានហូក៏បាននិយាយថាហ្វាហ្វាលទូザលីកាហ្វាអាដហាបឡោះអាននីក៏បាននិយាយថាគាត់ក៏បានធ្វើតាមនៃការបង្រៀនរបស់នបីមហម្មាត់សល្លឡោះអាឡៃហ៊ីវ៉ាសល្លាំហើយអល់ឡោះស៊ុបហានាតាអាឡាក៏ឲ្យបាត់នៅការ
ភ្លេចភ្លាំងឬក៏គិតអ្វីផ្សេងក្រៅពីការសាឡាតនោះនេះហើយគឺជាដំណោះស្រាយរបស់នបីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសល្លាំនៅពេលដែលយើងទាំងអស់គ្នាមានរឿងកើតឡើងដូច្នោះខណៈដែលពួកយើងកំពុងតែសាឡាតវ៉ាសល្លឡោះអាឡានបីណាមូហាម៉ាត់